អស្ចារ្យគ្រូបង្វឹក Cambo Rapper ទាំង4រូបព្រួតដៃគ្នាចេញបទចម្រៀងរ៉េបបង្កើតប្រវត្តិសាស្ត្រថ្មីក្រោយដំណើរការប្រកួតកម្មវិធីប្រឡងចម្រៀងរ៉េប Cambo Rapper អស់ជាច្រើនវគ្គពេលនេះគ្រូបង្វឹកទាំង4រូបនៃកម្មវិធី Cambo Rapper បានជ្រុះដៃគ្នាត្រៀមចេញបទចម្រៀងរួមគ្នាជាលើកដំបូងដើម្បីបង្កើតប្រវត្តិសាស្ត្រថ្មីក្នុងវិស័យរ៉េបតាមរយៈ teaser ចម្រៀងដែលបង្ហាញពីការចាប់ដៃគ្នារវាងដៃគូបង្វឹកទាំង4រូបដែលមានកញ្ញាតាន់ច័ន្ទស៊ីម៉ាលោក Temple Tree ប្រុសឡានិងលោកសង្ហាដែលបានបង្ហោះនៅលើ page ផ្លូវការរបស់ Cambo Rapper កាលពីម្សិលមិញនេះបានធ្វើឲ្យទស្សនិកជនជាច្រើនចាប់អារម្មណ៍ទាំងបទចម្រៀងនិង style នៃការតុបតែងខ្លួនរបស់គ្រូបង្វឹកទាំង4រូបជាពិសេសវីដេអូចម្រៀងនេះមើលទៅពិតជាប្លែកភ្នែកនិងទាក់ទាញអារម្មណ៍ទស្សនិកជនខ្លាំងដោយម្នាក់ៗទន្ទឹងរង់ចាំមើលគ្រប់ៗគ្នាកុំភ្លេចរងចាំតាមដានទស្សនា Full MV ចម្រៀងរបស់គ្រូបង្វឹក Cambo Rapper ទាំងអស់គ្នានៅថ្ងៃទី23ខែតុលាឆ្នាំ2025នេះប៉ុន្មានថ្ងៃខាងមុខថាតើនៅក្នុង MV ចម្រៀងនេះមានលក្ខណៈពិសេសនិងអស្ចារ្យដល់កម្រិតណាគួររំលឹកផងដែរថាផលិតកម្ម Galaxy Navatra បានបោះជំហានថ្មីមួយទៀតដោយបានផលិតកម្មវិធីចម្លងចម្រៀងថ្មីមួយដោយខ្លួនឯងដែលមានឈ្មោះថា Cambo Rapper និងចូលរួមសហការឧបត្ថម្ភដោយក្រុមហ៊ុនខ្មែរ Beverage បេក្ខជនដែលជាម្ចាស់ជ័យលាភីនឹងក្លាយទៅជាតារាចម្រៀងក្នុងកុងត្រានៅក្នុងផលិតកម្ម Galaxy Navatra ផងដែរចំណែកឯប្រាក់រង្វាន់គឺមានរហូតដល់ទៅ100លានរៀលឯណោះ។